សម្រាប់អ្នកដែលប្រើទូរស័ព្ទ iPhone ទាំងអស់គ្នាចេះតិចនិចទាំង4វិធីនេះគឺជួយឲ្យយើងបំពេញការងារពេលដែលយើងចុចទូរស័ព្ទគឺងាយស្រួលហើយលឿនជាងមុនអូខេទៅតាមដានទាំងអស់គ្នាថាតើតិចនិចទាំង4នោះមានអីខ្លះវិធីសាស្ត្រទាំង4ហ្នឹងឥឡូវយើងចូលទី1វិធីសាស្ត្រទី1នៅពេលដែលយើងលុបរូបភាពចោលឧទាហរណ៍ថាលុបរូបភាព3នេះចោលអញ្ចឹងរូបភាពហ្នឹងវាចូលទៅក្នុងធុងសម្រាមហើយមែនទេពីមុនមកយើងត្រូវចូលទៅក្នុងកម្មវិធីធុងសម្រាម remove វាត្រឡប់មកវិញតែឥឡូវនេះមិនបាច់ទេអ្នកគ្នាលុបហើយអ្នកគ្នាចង់យកវាមកវិញអ្នកគ្នាប្រើម្រាមដៃ3នេះចាអស់លើទូរស័ព្ទដៃឃើញទេទូរូបថតដែលយើងលុបមិញវាត្រឡប់មកវិញខ្លួនឯងតែម្ដងឃើញអត់ប្រើម្រាមដៃតែ3ទេឥឡូវចូលវិធីសាស្ត្រទី2ដល់ពេលបញ្ឈប់បញ្ហាប្រគុណដែលមានសត្វល្អិតឡើងពីក្រោមដូចជាចលែនមូសកដោកឡាបនិងបង្គន់ដែលមានក្លិនឆ្អេះក្លិនស្អុយខ្លាំងហើយនិងបង្គន់ដែលឧស្សាហ៍ស្ទះលូញឹកញាប់បានហើយបងប្អូនគួរតែជ្រើសរើសឧបករណ៍អនាម័យមួយនេះដែលមានអត្ថប្រយោជន៍ច្រើនមែនទែនគឺជួយការពារការរស់នៅនិងសុខភាពរបស់យើងពីការឆ្លងមេរោគដោយសារសត្វល្អិតទាំងឡាយនឹងដែលឡើងតាមលូជាពិសេសក្នុងបង្គន់នឹងតែម្ដងហើយឧបករណ៍មួយនេះបងប្អូនគឺមានប្រព័ន្ធហូរទឹកអូតូពេលដែលមានទឹកហូរមិនបើកពេលអត់មានទឹកហូរគឺបិទវិញខ្លួនឯងពិសេសមែនទែនដាក់ទៅគឺបាត់ក្លិនការពារសត្វល្អិតឡើងនិងការពារកកស្ទះសរសៃសក់ដូចជាសម្រាមផ្សេងៗដែលហូរតាមទឹកដែលយើងចាក់នឹងដែលបណ្ដាលឲ្យស្ទះលូនឹងឯងចឹងបងប្អូនប្រើឧបករណ៍នេះគឺធ្វើឲ្យសុខភាពយើងនិងសមាជិកក្នុងគ្រួសារយើងមានសុខភាពល្អអារម្មណ៍ល្អជានិច្ចរាល់ថ្ងៃដែលសំខាន់ឧបករណ៍នេះធ្វើពីដែកដែលមានគុណភាពល្អរឹងមាំស្វិតការពារច្រេះប្រើបានយូរអង្វែងចឹងបងប្អូនគួរតែជ្រើសរើសឧបករណ៍មួយនេះដើម្បីដាក់ការពារខ្លួនក៏ដូចជាសមាជិកក្នុងផ្ទះរបស់យើងទាំងអស់គ្នាអូខេឥឡូវចូលវិធីសាស្ត្រទី2នៅក្នុង file ពីមុនមកយើងធ្លាប់តែ select យើងចង់ select យើងត្រូវចុចបែបនេះមែនអត់គ្រីសមួយមែនអត់ឥឡូវមិនបាច់ទេអ្នកគ្នាប្រើម្រាមដៃ2នេះអ្នកគ្នាអស់មកឃើញទេជាប់ទាំងអស់តែម្ដងឃើញអត់អ្នកគ្នាឃើញទេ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 ឃើញអត់លឿនហើយងាយស្រួលមែនតើអានេះចប់វិធីសាស្ត្រទី2វិធីសាស្ត្រទី3អ្នកគ្នានៅពេលដែលយើងចង់បដូរ app មួយទៅ app មួយយើងច្រើនតែចុចបែបនេះមែនអត់មែនទេអញ្ចឹងឥឡូវនេះមិនបាច់ទេអ្នកគ្នាគាត់តែប៉ះអាក្រោមនេះឃើញទេឃើញទេប៉ះអាក្រោមនេះមកដូរខ្លួនឯងតែម្ដងឃើញអត់នេះយើងចុចតែអាក្រោមនេះទេឃើញទេអូខេនេះវិធីសាស្ត្រទី3ចូលដល់វិធីសាស្ត្រទី4វិញម្ដងឥឡូវឧទាហរណ៍ថាពីមុនមកយើងចង់សេវរូបច្រើនយើងចុចមួយចេះមែនអត់ឥឡូវមិនបាច់ទេអ្នកគ្នាសកត់លើរូបណាមួយឲ្យយូរទាញវាចេញបន្តិចមកឃើញទេចុចមួយទៀត2រូប3រូប4រូបឃើញទេ5រូបឃើញអត់វាលោតឡើងរហូតហើយចឹងអ្នកគ្នាប្រើដៃមួយទៀតណាប្រើដៃមួយទៀតយកកម្មវិធី Note ណាយកកម្មវិធី Note យកអាថ្មីមកហើយយើងតម្លាក់រូបនឹងពីលើទៅឃើញទេរូបដែលយើងចុចទាំងប្រមាណគឺចូលមក save ក្នុងនឹងភ្លាមតែម្ដងឃើញអត់ងាយស្រួលមែនតើអញ្ចឹងនេះជាវិធីសាស្ត្រទី4អ្នកនរគ្នាមានចង្អល់អីអាច comment ខាងក្រោមវីដេអូបានអរគុណ